បាទបងបងហ014 option 3ឥឡូវថ្ងៃនេះបងអូនមាន stock អីអានេះជាប្រភេទ014 option 3ប្រភេទ plug in ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបងបងត្រូវការឡានថ្មីទឹកថ្នាំស៊ីមជុំសូម្បីតកាងក៏អត់បាញ់អាចអញ្ជើញមកមើលមកគ្រឿងនេះបានហើយតាក់តងពូកអីអីបងអូនឡាយរួចរាល់អស់ហើយដេថ្មីជាឈុតជាឈុតជូនហ្មងហើយកឡុកកលៀតអីគឺថាថ្មីមែនតែនមកគ្រឿងនេះពុកម៉ែបងប្អូនទាំងអស់គ្នាមើលខ្ចៅខ្យងអត់មានដោះអីទេកឡុកកលៀតអីអានេះស្កុតតាគីអីនៅទាំងអស់ចឹងបងបងត្រូវការ014 option 3ប្រភេទ plug in អាចសាកថ្មបានអាចអញ្ជើញមកមើលមកគ្រឿងនេះបានមកគ្រឿងនេះដែរបងប្អូនត្រូវការទិញជាលុយសុទ្ធក៏បានរំលោះក៏បានចឹងតាក់តងរំលោះមួយការ៉ាស់តម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានចាប់ពី35ទៅ40%មុនហើយទឹកថ្នាំដៃទ្វារអីអីគឺថាស្អាតហើយនិយាយទៅតានីស៊ីនមកជុំជូនពុកម៉ែបងប្អូនទាំងអស់គ្នាអានេះតាក់តងនឹងប្លុកម៉ាស៊ីនពុកម៉ែបងប្អូនទាំងអស់គ្នាគឺថាថ្មីមែនតែនខ្ចៅខ្យងខ្ចៅអាំងវ៉ាទ័រអញ្ចឹងបងបងត្រូវការប្រភេទឡានស្អាតផែនឡានស្អាតអត់មានកាត់តអត់ស្ងោដូរពណ៌និងអត់ឆេះអាចមកមើលមកគ្រឿងនេះបានមកគ្រឿងនេះដែរបងអូនបានលេខរួចរាល់អស់ហើយអញ្ចឹងបងបងត្រូវការអាចមកមើលបានមិនថាទិញលុយសុទ្ធក៏បានលូក៏បានបងអូនធានាប្រភេទផែនឡានអត់មានកាត់តអត់ស្ងោដូរពណ៌និងអត់ឆេះជូនពុកម៉ែបងប្អូនអរគ្នាអរគុណច្រើនបងបងត្រូវការឡានស្អាតអាចតាក់ទងមកបាន។